ួនលក្ខណៈមកឡៃមិនទៅប្រាំមួយទីបាទចូលមកវិញក្នុងដៃឈប់ស្ដាប់ស្ដាប់ជួយមួយពីរបស់ពិសេសហោចេញទៅI'm gonna make you mine.
ាចូលរបស់លីគីសេត្រងគីឡូ1 box ប្រលានមានតែ9នាទីទេស្ដាប់ជួយខ្លាំងស្ដាំនិយាយដឹកមករបស់វ៉ានីបាត់អស់មកទេតែស្ដាប់ជួយទៅដល់ដៃរបស់លីគីសេត្រងដល់គ្នាមួយសាក់តែតាមរបស់ស ਾਇ ដាផិតស ਾਇ ដាផិតតែតាមគិតតាមប្រាប់ប៉ុណ្ណាគ្នាប្រាប់ប៉ុណ្ណាSign up.
បាទបាទសូមសម្លេងដល់ប្រកួតរបស់ Mafai Cambodia អ្នកទាំងពីរមិនអាចផ្ដួលគូប្រកួតឲ្យបោះបង់ការប្រកួតនេះបានលទ្ធផលស្មើ